องคุยมีอายหมดตะอารมณ์เพลงพลึกวุ่นวุ่นจิตแสนควลมีนลอยพลื้อดองสรายสนทบปีดำตรงตนเตรียมធ្វើบาเปรียงกายจิตปีในឆ្ងាយឆ្ងាយអោយសងវេទូចិត្តព្រោះគ្មានអកម្មស្ដាយណាស់ព្រោះអងវេលាជួបមុខគ្នាមិនអាចនឹងចោចេស្នេហ៍គេសោយសប្បាយស្នេហ៍ខ្ញុំបានទឹកណែម្នាក់ឯងក៏ដាល់មីរែកទុកយកទៅណាជើងមេឃដាច់សងវាយហើយលែងចង់ណាទៅអោយចិត្តភ័យព្រួយព្រឺក្រំក្រុមឈឺព្រោះស្នេហ៍ហាអូនមិនខ្វល់មិនយល់ដល់ទឹកចិត្តរៀមរាជួលប្រាប់យ៉ាងណាគង់ជីវាមិនញីក្រោយเพลงกรอบดาดายหรือต่อเป็นกรอบเมไปไปแปรปรวดพลายครูสไรใบปีบ้องหาไม่สอแต่เมตีตาชีเนี่ยจงกรอบไม่ช่วยกรับกรานตรายอ้อยอ่อนจุดน้องแม่ดูลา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 ជាអ្នកចុងក្រោយអ្នកជួយប្រាប់ប្រានត្រាយឲ្យអូនជួយស្រង់បេះដូងចាំមេដាច់សំវាយអូឲ្យចិនបងភ័យព្រួយព្រឺសានក្នុងឈឺព្រោះស្នេហាអូនមិនខ្វល់មិនយល់ដល់ទឹកចិត្តរៀមរាយល់ប្រាប់យ៉ាងណាគង់ជីវាមិនយល់ក្រោយសំលេងគ្របអាកាយបានប្រែប្រួលផ្លាយព្រោះតាស្រីបាយពីបងហើយនៅសល់តែមេទីដែលជាអ្នកចុងក្រោយមកជួយប្រាប់ប្រានត្រាយឲ្យអូនជួយស្រង់បេះដូងជួយពេកដាច់សំវាយហើយលែងចង់ណាទៅឲ្យចិត្តភ័យព្រួយព្រឺក្រំក្រុមឈឺព្រោះស្នេហាអូនមិនខ្វល់មិនជួយដល់ទឹកចិត្តរៀមរាជួយប្រាប់យ៉ាងណាគង់ជីវាមិនញៀមសំលេងគ្របដាក់អាយដល់ពេញក្រោមេបីបីប្រែប្រួលផ្លាយព្រោះស្រីបាយពីបងហើយនៅសល់តែមេទីដែលជាអ្នកចុងក្រោមមេជួយប្រាប់ត្រានត្រាយឲ្យអូនជួយស្រង់បេះដូងជើងមេដាច់សំវាយខាលែងចង់ណាទៅឲ្យចិត្តភ័យលួយព្រឺក្រំខ្លួនឈឺព្រោះស្នេហាអូនមិនខ្វល់មិនយល់ដល់ទឹកចិត្តរៀមរាពន់ជុលប្រាប់យ៉ាងណាគង់ជីវាមិនញៀងក្រោយសំលេងគ្របដាក់